ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាມັນគួរសោះតើប្រកាសមានផ្ទៃប៉ុកូនទី២ថ្ងៃមុនសោះពេលនេះស្រីអូនបានពោលពាក្យទាំងសោកសៅទៅវិញថាមាននិស្ស័យជួបគ្នាកូនបើអត់និស្ស័យចាំជួបគ្នាលើកក្រោយ ធ្លាប់ជួបហើយអារម្មណ៍បាត់បង់ចាស់ពុកម៉ែបងប្អូនមួយចំនួនធំពិតជាស្គាល់ច្បាស់ជាក់ជាមិនខានអ្នកនាងសុនធារីនួនហៅស្រីអូននោះស្រីអូនមិនត្រឹមតែទទួលបានការជោគជ័យខ្លាំងក្នុងមុខជំនួញប៉ុណ្ណោះទេថែមទាំងទទួលបានការគាំទ្រនិងពេញចិត្តយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅ តាមរយៈទង្វើសប្បុរសធម៌របស់ស្រីអូននិងស្វាមីដែលបានធ្វើការពីកន្លងទៅមិនដែលដាច់បច្ចុប្បន្នស្រីអូននិងស្វាមីកំពុងសាងក្តីសុខក្នុងគ្រួសារតូចមួយរបស់ខ្លួនពិសេសជាមួយកូនស្រីសំណប់ចិត្តតែម្ដងដែលមានមុខមាត់ស្រស់ស្អាតនិងកាត់តរកប៉ាប៉ាគេទៀត ចំណែកព្រឹកនាថ្ងៃទី15ខែឧសភាឆ្នាំ2022ស្រីអូនរំភើបចិត្តស្ទើរហោះព្រោះកំពុងពពោះកូនទី2របស់ខ្លួនហើយពិសេសមានក្តីប្រាថ្នាចង់ឲ្យកូនទី2នេះមានចង្ការវីមាត់បេះដូងនិងមានមុខកាត់រកខ្លួនតែម្ដងស្រីអូនបានបញ្ជាក់បន្ថែមថា ស្រីតូចមានប្អូនហើយសង្ឃឹមចង្ការវីមាត់បេះដូងដូចគ្នាតែមុខដូចម៉ែវិញណាកូនកុំឲ្យម៉ែពពោះ9ខែ10ថ្ងៃមុខអ៊ូទាំងអស់អញ្ចឹងពេកម៉ាក់ម៉ាក់ណាខ្លះអញ្ចឹងដែរសំខាន់កូនស្រីតាមអ៊ូជាងម៉ែទៀតធីមកូនមុខកាត់តរកប៉ាទាំងអស់ ស្រាប់តែយប់មិញម៉ោងជិត11នាថ្ងៃទី20ខែឧសភាឆ្នាំ2022ស្រីអូនបានបង្ហោះសារទាំងស្ដាយលាយឡំអារម្មណ៍រំជួលចិត្តថាមាននិស្ស័យជួបគ្នាកូនបើអត់និស្ស័យចាំជួបគ្នាលើកក្រោយធ្លាប់ជួបហើយអារម្មណ៍បាត់បង់កូនអញ្ចឹងម៉ាក់រៀងរឹងមាំត្រៀមចិត្តបានលើកទឹកចិត្តម៉ាក់ម៉ាក់ទាំងអស់គ្នារឹងមាំណា ឃើញបែបនេះគ្រប់គ្នាសម្ដែងក្តីសោកស្ដាយចំនួនហើយអ្នកខ្លះបានលើកទឹកចិត្តថាធីខេណាចេសម្រាប់ឲ្យបានច្រើនថែសុខភាពអូនបងអើយបងសម្រាប់ខ្លះមនុស្សខ្លួនមួយនៅយប់ជ្រៅធ្វើការច្រើននៅខ្សោយចោះទម្រាំបងមានបេប៊ីក្នុងពោះយល់អារម្មណ៍នឹងច្បាស់ណាស់មេខែមុនខ្ញុំបាត់បងកូនដែរមេអើយ ព្រមទាំងនៅមានពាក្យលើកទឹកចិត្តជាច្រើនទៀតដល់ស្រីអូនចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា